บ้านมาจราอันเที่ยวអត់ទេស្អាតដូចសម្រាប់តែទៅគេចាប់អារម្មណ៍បាយក៏សុំគេថតតែសួរចូលដឹងសម្រាប់នេះខ្ញុំផ្លប់ថតតាតើក្នុងចំណោមមានយើងមានអ្នកមានប៉ាសពតនេះមានអរនេះអាចកើតថៃមកទឹកបានយើអត់ទេបងទៅការគួរយើងទៅថៃទៅ4តាមខ្ញុំដូចថាទំនេរអាចទៅបាត់ទៅទៅមានអីដូចយើងដើរលេងផងទៅឡើយបាយនេះយើងមកចាប់តាទៅទៅណាបងតើតើឥឡូវអឺដែរអឺតាមមិនមិនធ្វើ passport ហើយអឺត្រាស់ទៅឡាយគេលើត្រូវទៅជប៉ុននោះបាទទៅមានថៃមានវៀតណាមមានអីយ៉ាងទៅងោវៀតណាមបាច់ passport ហើយទៅបាន5អ្នកតំណេះ5អ្នកតំណងទៅណាតែថតគ្នាឯងមកអេបច្ច័នតើមិនច្រើនតើយើងនិយាយគ្នាយើងណាបងសកម្មពីអ្នកតាតាមផ្លូវចឹងតាមមួយទៀតសាននេះព្រោះតាតាមជើងខ្លះតែតើទៅទៅព្រមប្រហែលណានិយាយគ្នាឲ្យព្រោះតាតាមតាមផ្លូវវាពិបាកជាងយើងនៅក្នុងបន្តិចហើយតែបើយើងអានបានដូចច្រើនតែត្រូវតែគូសពីអាភិធានខ្មាស់ណាអូនបាទបាទតែគាត់ថាយើងទៅយើងឃើញឲ្យយើងសុំគេថតវាមិនចំណាញ់ទេបើតែកាន់កាមេរ៉ាក៏អត់ទៅលឿនអីណាដាក់កណ្ដុងឲ្យទៅគេវិញយើងនេះទៅយើងទៅទូកកាប់តៃតែខកតែនេះតែបើយើងអត់ខំនិយាយអឺអត់ទៅនិយាយទៅកង់ព្រោះឡានហ្នឹងគឺអត់ដាក់